តាមមានដឹងដល់បុកមួយដែរបុកឡានគេបុកគូឡានគេបុកគូឡានគេក្រៅមែនស្លាប់ម៉ាក់អ្នកស្លាប់ម្នាក់ទេបាអូរបស់ធ្ងន់របស់ធ្ងន់ម្នាក់ស្លាប់ម្នាក់ចឹងណាបាមួយរបស់2នាក់របស់3នាក់អូ3នាក់ចឹងរបស់ធ្ងន់2ស្លាប់ម្នាក់ចាំមកថាអ្នកអូមានដឹងខ្សែថាណាដែរបងគាត់នៅខាងនៅខាងភូមិរូអូភូមិនេះភូមិគេបងភូមិគាត់នៅភូមិភូមិរូគាត់នៅភូមិតាមអានឹងនេះភូមិនឹងភូមិអីខ្លាញ់នេះទៅភូមិថ្មនេះយើងនេះនៅនឹងភូមិអីគេនេះឆ្លាប់ភូមិឡាយនេះអូនៅនឹងណាវិញអូនៅណាវិញភូមិកពុតជ្រូកអានឹងកពុតទុកកពុតជ្រូកគេជាឡាយជាភូមិនឹងភូមិកពុតទុកឃុំអីគេភូមិព្រៃគុញអូបាទប្រិមិត្តទូរទស្សនជនបាទទីតាំងកាត់ហាត់ឋិតនៅភូមិកំពូតជ្រូកសង្កាត់ព្រៃអង្គញក្រុងបវត្តបាទនៅខេត្តស្វាយរៀងគឺនៅលើបណ្ដាផ្លូវជាតិលេខ1ផ្ទាល់តែម្ដងគឺករណីគ្រោះថ្នាក់ចរាចរណ៍បាទប្រិមិត្តណាគឺនៅក្នុងហេតុការណ៍ហ្នឹងតាមការបញ្ជាក់ពីសំណាក់ប្រជាពលរដ្ឋគឺបាក់កូលោកបានលើកឡើងថាគឺជនរងគ្រោះបានបុកគូតឡានគេតែម្ដងបាទប្រិមិត្តហើយម៉ូតូមួយគ្រឿងហ្នឹងជិះគ្នា3នាក់បាទប្រិមិត្តទូរទស្សនជនបាទគឺជិះគ្នា3នាក់បាទអាឡានិសរបស់ធ្ងន់2នាក់នឹងស្លាប់បាត់បង់ជីវិតម្នាក់គឺអ្នកបើកតែម្ដងខ្ញុំកំពុងជាប់ឡាយបងប្អូនយើងកំពុងជាប់ឡាយណាបាទគឺថាម៉ូតូឡើងតិចមកកណាត់ខាងមុខបាត់តែម្ដងបាទប្រិមិត្តគឺមិនមែនគេបុកគាត់ទេគឺគាត់បុកគេតែម្ដងបាទបុកឡានគេតែម្ដងបាទប្រិមិត្តទូរទស្សន៍ជនយើងណាហើយសូមជួយแชร์ដើម្បីចែកលែកនូវព័ត៌មានមួយនេះផងដែរឃើញថាស្វាយរៀងមិនសូវជាលួសថ្ងៃប្រហែលទេបាទប្រិមិត្តបាទយើងនិយាយឲ្យដល់ទេមិនសូវជាលួសថ្ងៃប្រហែលទេវាបាទណាដោយសារតែបងប្អូនយើងអ្នកខ្លះតែគាត់ស្វឹងអ្នកខ្លះទៅគាត់នេះចឹងទៅបាទប្រិមិត្តណាដូច្នេះហើយករណីគ្រោះថ្នាក់ចរាចរណ៍គឺមានហោហែដែរម្ដងបងប្អូនយើងណាមិនសូវជាលួសថ្ងៃទេបាទហើយឥឡូវអ្នកស្លាប់នឹងត្រូវលើថានៅកំពង់រោបាទប្រិមិត្តស្រុកកំពង់រោខេត្តស្វាយរៀងយើងនៅតែម្ដងម៉ូតូធ្វើទៅណាពីណាទៅណាបងពីលិចអីវាបុកគូតឡានគេអូបាទប្រិមិត្តទូរទស្សន៍ជនណាបាទគឺបុកគូតរថយន្តរបស់គេបាទប្រិមិត្តទូរទស្សន៍ជនបណ្ដាស្លាប់ខ្លួនឯងយ៉ាងអនាធមនៅលើបណ្ដាផ្លូវជាតិលេខ1តែម្ដងបាទត្រង់ចំណុចភូមិកំពតជ្រូកបាទសង្កាត់ព្រៃអង្គញបាទក្រុងបវត្តនៅខេត្តស្វាយរៀងបាទប្រិមិត្តទូរទស្សន៍ជនយើងណាហ្នឹងហើយគឺអត់មានអីបុកគាត់ទេគឺគាត់បុកឡានគេតែម្ដងបាទប្រិមិត្តហើយឡើយឡានដែរនេះហ្នឹងគឺបានបើកកិច្ចចាញ់ពីកន្លែងកាត់ហែនឹងបាត់ទៅហើយដោយសារតាឡានគេមិនបានបុកគាត់ទេគឺគាត់ជាអ្នកបុកគេបាទប្រិមិត្តណាគាត់ជាអ្នកជីបុកគេកាត់ហែវេលាផែម៉ោងម៉ានអូនចុះអាប់ខាងនេះបើកុំកដាផ្លូវពេកមិនទេផែម៉ោងម៉ានម៉ោងណាអូនផែម៉ោងម៉ោងនៅចឹងហើយបើតាមអូនឯងស្មានម៉ូតូនឹងបើកលឿនអត់ទេខ្ញុំអត់ស្អើដឹងដែរតែលឺសូមតែហឹងឲ្យមុំលឿនអូលឿនដែរចឹងមកទំហឹងលាន់សូតាភឹងមកអត់បុកជាមួយឡានគេអូនខ្ញុំអត់ដឹងទេតែដឹងដល់លឺសូមតែហឹងដល់ឡានអូអញ្ចឹងណាអូបាទប្រិមិត្តទូរទស្សនជនបានណាទីតាំងកាដាតគឺស្ថិតនៅខាងកើតផ្សារជីភូបាទប្រិមិត្តចិត្តនឹងវិទ្យាល័យដែរទេបាទទល់មុខនឹងវត្តអមវ័នដែរម្ដងបាទប្រិមិត្តទូរទស្សនជនគឺនៅលើបណ្ដាផ្លូវជាតិលេខ1តែម្ដងហើយមើលខ្ញុំមើលទូរស័ព្ទខ្ញុំមើលអត់ឃើញបញ្ញូទេមិនដឹងថាម៉េចទេបាទប្រិមិត្តមិនដឹងថាម៉េចទេបាទទូរស័ព្ទនឹងប្រហែលថ្ងៃមិនដឹងយ៉ាងម៉េចតែម្ដងបាទប្រិមិត្តបាទចប់បណ្ដោយបាទប្រិមិត្តទូរទស្សនជនបាទទីតាំងកាត់ហាត់គឺស្ថិតនៅលើបណ្ដាផ្លូវជាតិលេខ1ត្រង់ចំណុចភូមិកំពតជ្រូក
បាទសង្កាត់ព្រៃអង្គញ់បាទក្រុងបាវត្តបាទនឹងខេត្តបាទរៀងតែម្ដងគឺករណីគ្រោះថ្នាក់ចរាចរណ៍គឺម៉ូតូបានបើកបុករថយន្តរបស់គេបាទមិនដែរមិនដឹងរថយន្តមកអ្វីទេភ្លាមៗនោះបងប្អូនជាប្រវត្តិយើងក៏មិនបានចាប់អារម្មណ៍មើលទៅលើរថយន្តដែរបាទប្រិមិត្តណាមិនបានចាប់អារម្មណ៍មើលទៅលើរថយន្តនោះទេដូច្នេះដល់លាន់ទូរផឹងនៅជាប្រវត្តិយើងក៏ចេញមកមើលទៅឃើញមានមនុស្សបាទស្លាប់បាទម្នាក់និងរបួសធ្ងន់ពីរនាក់បាទដោយឡែកអ្នករបួសធ្ងន់គឺត្រូវបានដឹកយកទៅទង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកជីភូតែម្ដងបាទប្រិមិត្តណាដោយសារតែនៅជិតមន្ទីរពេទ្យដែរទេបាទនៅចិត្តទី8ដែរទេប៉ុន្តែលមលមហ្នឹងក៏មិនងាយមកយកដែរហ្នឹងទី8មួយហ្នឹងគឺពិបាកបន្តិចបងប្អូនយើងណាមិនថាខ្ញុំនិយាយរិះគន់នៃចេះតែនិយាយទេគាត់ថាកន្លងមកដល់ខ្ញុំធ្លាប់ធ្វើព័ត៌មានគឺថារថយន្តរបស់មន្ទីរពេទ្យមួយហ្នឹងគឺមានសភាពយឺតយ៉ាវមែនតែនតែម្ដងបាទប្រិមិត្តពុកបងប្អូនយើងណាបាទឥឡូវស្លាប់បាត់ម្នាក់ហើយបាទប្រិមិត្តណាស្លាប់បាត់ម្នាក់ហើយបាទហើយជនក្នុងគ្រួងលើឋាននៅកំពង់រោបាទប្រិមិត្តណាជាអ្នកដឹកទៀតម៉ូតូមកគ្រឿងហ្នឹងជិះគ្នា3នាក់បាទជិះគ្នា3នាក់បាទប្រិមិត្តណាជិះគ្នា3នាក់នេះម៉ូតូបាទប្រិមិត្តបាទម៉ូតូហើយខ្ញុំបាទមិនហ៊ានដាក់ចំពេកបាននោះទេបាទប្រិមិត្តព្រោះនៅចិត្តម៉ូតូហ្នឹងមានសពបាទនៅចិត្តម៉ូតូមានសពបាទប្រិមិត្តទូរទស្សន៍ម៉ូតូបុកលើយើងស្នាមមើលគឺគាត់បុកគេបាទម៉ូតូហ្នឹងបុកគូតឡានគេបាទប្រិមិត្តណាវ៉ាគ្នាវ៉ាវ៉ាជើងមិនទេបាទតែបុករថយន្តគេតែម្ដងបាទប្រិមិត្តទូរទស្សន៍ជនណាបាទហើយបើកលឿនណាស់មកទៅបាទប្រិមិត្តទូរទស្សន៍យើងណាបាទបាទជាមិនយឺតទេបាក់លេងបាទបាទបាទបាក់លេងតោងបងប្អូនកុំឲ្យដាក់ចម្រៀងចូលខ្ញុំកំពុងជាប់ឡាយឲ្យកូនខ្ញុំបើកចោលអញ្ចឹងវាស្រូបចូលការឡាយបាទប្រិមិត្តទូរទស្សន៍ជនម៉ូតូរបស់គាត់ត្រីម30ប្រហែលបងនេះ019 019បាទគឺម៉ូតូត្រីម019ស្វាយរៀង1O7 78បាទនេះមិនខ្ជូរទេអូទេអាហ្នឹងបោកខ្ជូរនេះខាងក្រោមបាទប្រិមិត្តទូរទស្សន៍ជនបាទសូមមេត្តាចែកលេខព័ត៌មានមួយនេះផងដែរអ្នកមួយផងដែរបាទប្រិមិត្តដោយសារតែស្វាយរៀងយើងនេះឃើញថាមិនសូវជាលួសថ្ងៃប្រហែលទេបាទប្រិមិត្តគឺកណីជាហោជាហែតែម្ដងគាត់ថាមួយថ្ងៃ2ឬ2កណី3កណីមួយកណីចឹងទៅបងប្អូនប្រិមិត្តណាបាទនឹងបាទប្រិមិត្តទូរទស្សន៍ជនយើងឃើញលើសពបាទគឺនៅកណ្ដាលផ្លូវតែម្ដងបាទប្រិមិត្តណាហើយសមត្ថវត្តមានសមត្ថកិច្ចលោកបានមកដល់ហើយបាទប្រិមិត្តទូរទស្សន៍ជនហើយជនគ្រោះតាមព័ត៌មានបឋមគឺនៅកំពង់រោបាទប្រិមិត្តនៅកំពង់រោបងមានបានឃើញហេតុការណ៍ផ្ទាល់ទេបងមានបានឃើញហេតុការណ៍ផ្ទាល់ទេបងយីសុខអត់ឆ្លើយបងមានបានឃើញហេតុការណ៍ផ្ទាល់ទេបងអញ្ចឹងបាទប្រិមិត្តទូរទស្សន៍ជនយើងនេះគឺតែទូរស័ព្ទខ្ញុំមិនដឹងដល់យ៉ាងម៉េចទេបាទប្រិមិត្តបាទប្រិមិត្តទូរទស្សន៍ដែលកំពុងផ្សាយផ្ទាល់គឺស្ថិតនៅភូមិកំពតជ្រុកបាទកំសង្កាត់ព្រៃអង្គញ់បាទក្រុងបាវត្តបាទនៅខេត្តស្វាយរៀងតែម្ដងគឺពាក់ព័ន្ធនឹងករណីគ្រោះថ្នាក់ចរាចរណ៍បាទក៏តាមព័ត៌មានដែលខ្ញុំទទួលបានពីប្រជាពលរដ្ឋគឺថាម៉ូតូមួយគ្រឿងជិះគ្នា3នាក់បានបុកវ៉ាចេញរបៀបមិនទេបាទប្រិមិត្តបានបុកជាមួយនឹងរថយន្តរបស់គេតែម្ដងមកប្រិមិត្តទូរទស្សន៍ជនណាបាទ
ឈាមហូរកខ្វិចកខ្លាក់ផ្លាក់ពេញនឹងដល់ហើយស្លាប់ហើយស្លាប់មែនតើទីតាំងនៅកន្លែងកណ្ដាលដល់ភូមិកពតជ្រុងសង្កាត់ស្អីគេដែរសង្កាត់ប្រេងគុញក្រុមវត្តខាតស្វារីពោតទូរទស្សន៍បាទប្រិមិត្តទូរទស្សន៍ខ្ញុំមិនដឹងយ៉ាងម៉េចទេបាទប្រិមិត្តយើងមើល comment មើលបញ្ញវត្តឃើញសោះបាទសូមបងប្អូនជួយចែកម្លែកព័ត៌មានមួយនេះផងម្នាក់មួយផងដែរបាទប្រិមិត្តទូរទស្សន៍ជនណានេះជាករណីគ្រោះថ្នាក់ចរាចរណ៍បាទប្រិមិត្តយើងហើយរន្ធត់មែនតើតាមរងបាទប្រិមិត្តដោយសារតែគាត់តាមព័ត៌មានដែលខ្ញុំទទួលបានគឺថាជនគ្រោះគឺបើកបោលឿនមែនតើតាមរងបាទប្រិមិត្តបើកបោលឿនលឿនមែនតើតាមម្ដងបើកម៉ូតូលបឿនលឿនមែនតើតាមម្ដងទៅដោយសារតែគាត់វ៉ាជ័យគាត់បានបុកជាមួយនឹងរថយន្តរបស់គេបាទប្រិមិត្តណាបុកជាមួយនឹងរថយន្តរបស់គេក៏បានបាទមិនដាល់ឲ្យស្លាប់ម្នាក់នឹងរបួសធ្ងន់បាទពីរនាក់នៅនឹងទីតាំងកើតហេតុតែម្ដងបាទប្រិមិត្តពុកបងប្អូនយើងបាទប្រិមិត្តឥឡូវយើងខ្ញុំបានទទួលព័ត៌មានបឋមគឺថាជនរងគ្រោះនោះនៅស្រុកកំពង់រូបាទខេត្តឆ្លារៀងតែម្ដងបាទប្រិមិត្តហើយករណីនេះដែរគឺមិនមែនគេបុកគាត់ទេគឺភាគីខាងម៉ូតូគឺដោយសារតែគាត់បើកលឿនមិនដឹងថាស្វឹងឬក៏យ៉ាងម៉េចទេបាទប្រិមិត្តបើកបលឿនលឿនវ៉ាជែងទៅក៏បានបុកជាមួយនឹងគូរថយន្តគេមួយគ្រឿងមិនតែមិនចាំម៉ាក់នោះទេបាទប្រិមិត្តទូរទស្សន៍ជនយើងណាបាទមិនដឹងថា slow ឬក៏យ៉ាងម៉េចទេបាទប្រិមិត្តទូរស័ព្ទខ្ញុំគឺពិបាកមែនតើតាមរងបាទប្រិមិត្តទូរទស្សន៍ជនណាមិនដឹងយ៉ាងម៉េចទេមើលបញ្ញូក៏មើលមិនឃើញបាទប្រិមិត្តទូរទស្សន៍ជនមើលមិនឃើញតែម្ដងបាទបាទជា slow ពេកយ៉ាងមើលទៅប្រិមិត្តទូរទស្សន៍ជនណា slow ពេកយ៉ាងមើលទៅបាទកំពុងនៅផ្សាយផ្ទាល់ស្ថិតនៅភូមិកពតជ្រូកបាទសង្កាត់ព្រៃអង្គញបាទក្រុងបាវត្តបាទនៅខេត្តស្វាយរៀងតែម្ដងបាទប្រិមិត្តទូរទស្សន៍ជនគឺករណីគ្រោះថ្នាក់ចរាចរណ៍បាទប្រិមិត្តពុកបងប្អូនយើងណាអើយទូរស័ព្ទខ្ញុំវេទនាមែនថ្ងៃនេះបាទប្រិមិត្តគឺវេទនាមែនតើតែម្ដងបាទក្នុងហេតុការណ៍ណាដែរគឺមានមនុស្ស3នាក់បាទប្រិមិត្តគឺមានមនុស្សចំនួន3នាក់ដែលរួមដំណើរជាមួយជននឹងជនរងគ្រោះគឺមានចំនួន3នាក់ឥឡូវបច្ចុប្បន្ន2នាក់ទៀតរងរបួសធ្ងន់ហើយនឹងអ្នកបើករថយន្តគឺថាបានស្លាប់បាត់បង់ជីវិតនៅនឹងកន្លែងតែម្ដងបាទប្រិមិត្តទូរទស្សន៍ជនគឺស្លាប់បាត់បង់ជីវិតបាត់ទៅហើយទីតាំងកន្លែងការ៉ាតតាមបណ្ដោយផ្លូវជាតិលេខ1នៅត្រង់មុខនឹងស្លាវិទ្យាល័យបានទៅប្រឆាត់ប្រឆាត់កពុជជ្រុកសង្កាត់ព្រៃអង្គញព្រៃអង្គញក្រុងបវត្តបាត់ដឆែតស្វាយរៀងតាមរងរបស់យើងណាបាទប្រិមិត្តរន្ធត់មែនតើតាមរងមកប្រិមិត្តយើងណាគឺថាបតាមព័ត៌មានពីសំណាក់បងប្អូនប្រជាពលរដ្ឋផ្ដល់ឲ្យខ្ញុំបានគឺថាម៉ូតូនោះគឺបើកលឿនមែនតើហើយបានវ៉ាជែងបាទប្រិមិត្តបានវ៉ាជែងទៅក៏បានបុកជាមួយនឹងរថយន្តគេមួយគ្រឿងបាទពីក្រោយតែម្ដងមិនដឹងថាបុកពីក្រោយពីមុខទេតែបងប្អូនប្រជាពលរដ្ឋក៏ថាបុកពីក្រោយបាទវ៉ាគេទៅបានបុកពីក្រោយតែម្ដងបាទប្រិមិត្តទូរទស្សន៍ជនណាឥឡូវគេថាស្លាប់បាត់បង់ជីវិតបាត់ម្នាក់បាត់ទៅហើយបាទម៉ូតូគេថាខ្ទេចមួយកំណាត់ខាងមុខបាទដោយឡែកអ្នកបើកបរម៉ូតូហ្នឹងគឺបាទគិតថាបានស្លាប់ហើយនឹង2នាក់ទៀតត្រូវបានរងរបួសធ្ងន់បាទកំពុងតែសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបងឯកឈីភូតែម្ដងបាទប្រិមិត្តពុកបងប្អូនយើងណាហើយសូមកុំភ្លេចចូលរួមចែកចម្លែកម្នាក់មួយផងដែរដើម្បីឲ្យបងប្អូនយើងលោកមានការប្រុងប្រយ័ត្ននៅពេលដែលធ្វើដំណើរតាមដងផ្លូវបាទសូមមេត្តាប្រុងប្រយ័ត្នឲ្យបានគួសទាំងអស់គ្នាបាទប្រិមិត្តទូរទស្សន៍ជនណា
បងឥឡូវសាយសពមកដាក់ខាងសិនណាក៏មិនបងក៏រងចាំជំនាញមកប៉ែតមកលើក្រោយឥឡូវបាទប្រិមិត្តជួយខមមិនម្នាក់មួយផងបងប្អូនប្រិមិត្តណាខ្ញុំមិនដឹងថាទូរស័ព្ទខ្ញុំវាមានបញ្ហាអីទេបាទបងប្អូនយើងណាមិនដឹងថាទូរស័ព្ទខ្ញុំវាមានបញ្ហាអីទេបាទគឺមើលបញ្ញូក៏មើលមិនឃើញហើយមិនដឹងអាម៉េចទេបាទបងប្អូនណាមិនដឹងអាម៉េចទេបាទមិនដឹងថា slow ឬក៏យ៉ាងម៉េចទេបាទប្រិមិត្តទូរទស្សន៍បាទសូមជួយខមមិនម្នាក់មួយផងបងប្អូនយើងណាសូមជួយខមមិនម្នាក់មួយផងហើយតារូបភាពនឹងសម្លេងច្បាស់ដែរឬអត់បាទប្រិមិត្តហើយខ្ញុំមកនេះដាក់ live 97បាទមិនដឹងថាវាយ៉ាងបាច់យ៉ាងម៉ាទេបងប្អូនយើងណាបាទទីតាំងកាត់ហេតុគឺស្ថិតនៅភូមិកំពតជ្រូកបាទសង្កាត់បាទព្រៃអង្គញបាទក្រុងបវត្តបាទនៅខេត្តស្វាយរៀងតែម្ដងបាទប្រិមិត្តគឺកាត់អនុគ្រោះថ្នាក់ចរាចរណ៍បើកបលល្បឿនលឿនវ៉ាជែងនេះក៏បានជ្រុលចង្កូតទៅបុកគូរថយន្តគេពីក្រោយតែម្ដងមកដាល់ឲ្យដាក់បាក់បងស្លាប់បាត់បង់ជីវិតនៅនឹងកន្លែងឲ្យដោយឡែកអ្នករួមដំណើរពីអ្នកទៀតគឺបានរងរបួសធ្ងន់តែម្ដងបាទប្រិមិត្តឥឡូវនេះត្រូវបានរថយន្តមន្ទីរពេទ្យបង្អែកជីភូបាទដឹកយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកតែម្ដងបាទបាទសិននេះរបួសធ្ងន់ធ្ងន់ធ្ងរអាចនឹងដល់ខេត្តបាទឬក៏បញ្ជូនទៅរាជធានីបន្តទៀតក៏អាចថាបានដែរបាទប្រិមិត្តពួកបងប្អូនយើងណាបាទប្រិមិត្តទូរទស្សន៍គឺម៉ូតូរបស់គាត់គឺ Trim 0019បាទប្រិមិត្តណា Trim 0019ដាក់ពាក្យសាលេខស្វាយរៀង 1O 7778បាទប្រិមិត្ត7778បាទនឹងគឺម៉ូតូជន់នឹងគ្រោះតែម្ដងគឺគាត់ជិះគ្នាចំនួន3នាក់បាទប្រិមិត្តណាម៉ូតូមួយគ្រឿងជិះគ្នា3នាក់បាទប៉ុន្តែមកដល់កន្លែងកាត់ហែកនឹងគាត់ដោយសារតែបងប្អូនជិះរត់ក៏លើកឡើងថាម៉ូតូនឹងបើកលឿនណាបាទបើកលឿនណាបាទវ៉ាជែងនេះក៏បានមកបុកជាមួយនឹងឡានគេមួយគ្រឿងទៀតបាទប្រិមិត្តបណ្ដាលឲ្យអ្នកបើកបងនឹងបើកបងម៉ូតូនឹងស្លាប់បាត់បង់ជីវិតនៅនឹងកន្លែងហើយអ្នករួមដំណើរ2នាក់ទៀតនឹងគឺរងរបួសធ្ងន់អត់ផងដែរបាទប្រិមិត្តទូរទស្សន៍ជនយើងណាបាទហើយសូមបងប្អូនយើងចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាបងប្អូនអើយណាគឺថាមួយថ្ងៃមួយថ្ងៃឃើញតែមានករណីគ្រោះថ្នាក់ចរាចរណ៍គាត់ថាល្ងាចបាញ់ហ្នឹងគាត់ថាថ្ងៃហ្នឹងបើយើងនិយាយថ្ងៃហ្នឹងទៅគឺប្រមាណករណីហើយបាទបងប្អូនយើងបាទ2-3ករណីបាត់ហើយក្នុងខេត្តស្វាយរៀងនឹងខ្លះក៏ពួកខ្ញុំដឹងទៅខ្លះទៀតពួកខ្ញុំមិនដឹងទៅក៏មិនដឹងទៅបាទប្រិមិត្តមិនតែទោះយ៉ាងណាសូមឲ្យបងប្អូនយើងនៅពេលដែលធ្វើដំណើរណាសូមគោរពច្បាប់ចរាចរណ៍ទៅបើកបរកុំបើកលឿនហើយពិសេសហ្នឹងបងប្អូនយុវជនហ្នឹងបាទភាកច្រើនតែគាត់បើកគាត់តែគាត់ស្វឹងស្រាគាត់បើកលឿនលឿនណាបាទបងប្អូនយើងណាហើយពិសេសហ្នឹងក៏រាល់ថ្ងៃហ្នឹងក៏មានក្មេងស្ទាវបើកបង្ហោះពេញតែដងផ្លូវហ្នឹងដែរបាទឲ្យឃើញថាសមត្ថកិច្ចគាត់បានយាមកាមជាប្រចាំផងដែរបាទប៉ុន្តែពេលខ្លះអពុះនេះចេះណាបងប្អូនយើងណាពួកគាត់ចេះណាពេលណាគាត់ជិះគាត់មើលមានអ្នកមើលផ្លូវពេលណាមានសមត្ថកិច្ចគាត់ហ៊ានបង្ខំទេបាទតែពេលណាអត់សមត្ថកិច្ចចេះសមត្ថកិច្ចណាទៅអុយមើលពួកគាត់24ម៉ោងហ្នឹងគឺគាត់មានពេលសម្រាកមានអីដែរណាដោយតែបងប្អូនជាពលរដ្ឋយើងដែរមិនតែបើសិនជាមានហេតុការគឺគាត់មកព្រមព្រៀងហើយបាទហើយថ្ងៃមុននោះដេញកាប់គ្នាពេញតែដងផ្លូវបាទប្រិមិត្តទូរទស្សន៍ជនមកក្មៃស្ទៀវមកក្រុមគឺដេញកាប់គ្នាពេញដងផ្លូវមានខ្លះមានដាវ
ខ្លះមានកបិតខ្លះមានដាវសាមរ៉ៃហ្នឹងបាទក្មេងមិនក្រោមជាង20នាក់ទេបាទប្រិមិត្តដេញកាប់គ្នាតាមដងផ្លូវនេះបាទថាឥឡូវនេះពិបាកមែនតើក្មេងៗអូយលឿនម៉េចលោកឲ្យលោកនឹងឯបាទប្រិមិត្តយើងណាចូលរួមសោកស្ដាយណាស់មែនតើធ្វើម៉េចគាត់បើកបោលឿនពេកហើយវាក់ចែងគេទៀតបាទប្រិមិត្តណាបាទនឹងបាទតាមព័ត៌មានដែលបងប្អូនជាប្រវត្តិផ្ដល់មកឲ្យគឺថាម៉ូតូនឹងបើកលឿនណាស់បាទហើយក៏បុកក៏លាន់ស្នូខ្លាំងដែរបងប្អូនយើងណាលាន់ស្នូខ្លាំងណាស់បាទឮស្នូខ្លាំងណាស់បងប្អូនប្រិមិត្តគឺថាគាត់បើកក៏មិនយឺតដែរបាទប្រិមិត្តហើយគាត់បុកគេពីក្រោយទៀតបាទដោយសារតែគាត់បើកបលលឿនហើយវាចែងមកប្រិមិត្តណាបាទទីតាំងកាត់ហៅគឺស្ថិតនៅភូមិកម្ពុជជ្រូកបាទសង្កាត់ព្រៃអង្គញក្រុងវត្តខេត្តសារៀងគឺនៅលើបណ្ដោយផ្លូវជាតិលេខ1តែម្ដងបាទហើយថ្ងៃនេះដែរជាថ្ងៃទី28ខែមករាឆ្នាំ2023តែម្ដងបាទប្រិមិត្តឥឡូវនេះសពបាទលើកយកមកដាក់អែបខាងហើយបាទប្រិមិត្តទូរទស្សន៍ជនយើងណាលើកយកមកដាក់អែបខាងហើយគឺថាអូយបាទធម្មតាទេគ្មានអ្នកណាចង់បាត់បង់ទេតែនេះដោយសារតែគាត់បើកបោមិនប្រយ័ត្នបាទគឺបើកបោលបឿនលឿនណាហើយមិនដឹងថាស្រវឹងឬក៏យ៉ាងម៉េចនោះទេបាទប្រិមិត្តណាមិនដឹងថាគាត់ស្រវឹងឬក៏យ៉ាងម៉េចនោះទេបាទប្រិមិត្តទូរទស្សន៍ជនយើងណាគាត់លឿនអាបច្រោតគាត់ឲ្យលឿនបកាច់កិនងប់ដល់ណាធុញជួយម៉ែអីបងអរអត់ខ្លាចសុំអែបខាងទីណាសុំអែបខាងណាអែបខាងណាអែបខាងទៅលឿនអាមកបច្រោតក៏លឿនទៀតទៅទៅលើកទៅអែបខាងនេះកំរោចូលមកជិះផ្លូវជិះលំយឈីបន្តឲ្យមួយយើងមួយម្នាក់ទៅកំរោទីកំរោមកចូលមកសែងដែរបងសែងទៅបាទប្រិមិត្តទូរទស្សន៍និកជនយើងឥឡូវឃើញថាស្លាប់បាត់បង់ជីវិតបាត់ម្នាក់ហើយបងឥឡូវបានដឹងដល់ក្រុមគ្រួសារគាត់ហើយបងងោនអើអស់ទេឥឡូវតាមដើមគឺតែចាំតែគិតទៅងោនបានដឹងដំណឹងដល់ក្រុមគ្រួសារគាត់នៅចេញមកបងណាអូនៅភូមិអីគេបងសមោហើយគឺជួយរកគ្រូសមោភូមិអីគេអាចចូលមើលក្នុងលីងតែសមោនឹងភូមិឡើងបីរូបភាពឲ្យជួយរកគ្រូណៅណាច្បាស់ណាស់ដោយសារអូចូលដល់ដល់ឲ្យមួយជាខាងថាអីមិនដាក់ចឹងឡើយអឺបើអឺអូនឯងអ្នករួមដំណើរជាមួយគាត់ហ៎ជិះម៉ូតូមកនេះស្រាលគ្រូស្រាល3នាក់3នាក់បីនេះម្នាក់ទៀតរបូធ្ងន់នេះម្នាក់ទៀតម្នាក់ទៀតខ្ញុំមិនដឹងផងនឹងកូនដួលហើយមិនដឹងណាហាចូលអែបខាងនេះយត់ទៅដាក់យត់ទៅនេះជិះស្ដាប់ខ្ញុំទៅហីបើខ្ញុំអត់ដឹងខ្ញុំមកអង្គុយកន្លែងហ្នឹងឃើញមកអង្គុយមកផ្លែហើយខ្ញុំដើរទៅកន្លែងបាត់ខ្ញុំបាត់អូអញ្ចឹងម្នាក់ទៀតដែលរបូធ្ងន់ហ្នឹងមិនអ្នករួមដំណើរមើលខ្លួនឯងទេជី3នាក់ជួយជាមួយគ្នានឹង3នាក់ហ្នឹងជាមួយគ្នា3នាក់ហ្នឹងហើយហ្នឹងហើយអូជិះក្រោយអូនជិះក្រោយមែនបាទខ្ញុំក្រោយគេក្រោយជេអូតែជើងដែរហ្នឹងអញ្ចឹងរបូធ្ងន់ហ្នឹងអស់មកអ្នកអូនម្នាក់ទេម្នាក់របូសស្រាលគាត់ម្នាក់3នាក់ហ្នឹងអូចាំមិញប្រាប់ខ្ញុំអ្នករៀបការប្រាប់ខ្ញុំថារបូសធ្ងន់2នាក់យកទៅប៉ែតបាត់អស់ហើយអូអញ្ចឹងរបូសធ្ងន់ម្នាក់របូសស្រាលម្នាក់និងស្លាប់ម្នាក់បាទប្រិមិត្តទូរទស្សន៍ជនណាហើយលេខ Telegram គឺសម្រាប់ទទួលអូយហើយអូនឯងមានផឹកគាត់ទេអូនហើយធ្វើដំណើរតាទៅយប់នៅអូនទៅលេងជុំណាខ្ញុំធ្វើការនៅទីនេះអញ្ចឹងធ្វើតាមផ្ទះគេនឹងមើលមួយឯងហើយចោអូនជន់គ្រោះនៅណានៅស្រុកជាមួយគ្នានៅភូមិណាវិញអូនភូមិសមរភូមិសមរឃុំអីគេតងគ្រូសាគាត់មកគាត់មកហើយទីតាំងកន្លែងកាត់ហេតដែលសមរនៅណាវិញអូនភូមិរោស្រុកគេភូមិរោឯងស្គាល់មកដែរស្គាល់ត្រង់លេខទៅសាប់ស្គាល់លេខទៅសាប់ហ្នឹងគេហូអេអត់គាត់បែកប្រមុខយើងតងគេណាកន្លែងទៅសាប់ទៅទីតាអូនអត់ស្គាល់ទេបន្ទាត់តែគ្នាគេបានគេស្គាល់នឹងអ្នករួមដំណើរណាអ្នករួមដំណើរគាត់ឯងខ្លាំងណាស់ទេរួមខ្លាំងណាស់តែស្លាប់
ចុះអ្នកលបួងហ្នឹងអ្នកស្លាប់ខ្លាមែនទេមិត្តភក្តិពួកម៉ាក់ពួកប៉ាតែគាត់ថាវាមានពួកម៉ាក់នៅនឹងផ្សេងទៀតតែខ្ញុំធ្វើការវានៅមកយកខ្ញុំនៅនឹងអូមកយកណាបើកអូនមានអ្នកបើកមានភាសាស្រាអត់ណាហូបស្រាអត់មានទេចុះអ្នកផឹកមានបើកមានអ្នកបើកមានផឹកអូនអត់ហូបលឿននេះអូនជិះបើកបើកលឿនពួកម៉ាក់តេទៅលេងនៅនេះនោះទៅអីចូលអាសួនអីគេសួនតាមានចូលបានទៅដល់បើកបើកលឿនអូនលឿននេះដឹងលឿនលឿនអាចលឿននេះខ្ញុំអង្គុយក្រោយគេវារៀងលឿនតែគាត់បើកនេះមកខកបាត់ហ្នឹងអូអត់ដឹងខ្លួនទេអត់ដឹងខ្លួនទេអត់ដឹងដល់បុកអីសង្ស័យហ្នឹងបុកឡានខ្ញុំដឹងតែខ្ញុំគាត់បើកនេះមកឃើញឡាន2នៅពីក្រោយឡានខ្មៅមួយឡានតមួយអាឡានកនៅពីមុខអាឡានខ្មៅហ្នឹងចឹងចឹងបានថាបុកគូតឡានគេពីក្រោយណាបាទបាទវាបាក់អឺអាឡានខ្មៅដែលវាគិចអាឡានសនមិនដឹងអាឡានសអូចឹងបានថាជន់ក្នុងគ្រោះគាត់បើកលឿនដែរចឹងអូនៅទីតាំងកន្លែងកាត់ហាតអភូមិចពុតជ្រោកបាទប្រិមត្តទូរទស្សន៍ជននេះជាអ្នករួមដំណើរជាមួយបាទប្រិមត្តណាអ្នករួមដំណើរជាមួយគឺបានរងរបួសស្រាលបាទប្រិមត្តទូរទស្សន៍ជនហើយសូមបញ្ជាក់សារថ្មីផងដែរសារអ្នកផ្ដល់ព័ត៌មានមកខ្ញុំគឺថាជននគ្រោះមានរបួសធ្ងន់2នាក់និងស្លាប់ម្នាក់បាទប្រិមត្តណាម៉ូតូមួយគ្រឿងនេះជិះគ្នា3នាក់ប៉ុន្តែរបួសធ្ងន់ម្នាក់ស្លាប់ម្នាក់និងរបួសស្រាលម្នាក់បាទប្រិមត្តទូរទស្សន៍ជនហើយជននគ្រោះនេះគឺគាត់នៅរួមដំណើរបាទនេះគាត់អង្គុយខាងក្រោយគេបាទអញ្ចឹងទៅវារៀងស្រាលជាងគេបាទប្រិមត្តណាស្រាលជាងគេបាទគាត់រៀងស្រាលជាងគេបាទបាទប្រិមត្តជនក្នុងគ្រោះគឺគាត់រស់នៅស្អីសមរបាទភូមិសមរហើយដឹងឃុំអីឃុំអីទេប៉ុន្តែដឹងនៅស្រុកកំពង់រោបាទប្រិមត្តទូរទស្សន៍ជនយើងណាស្រុកកំពង់រោអូនភូមិសមរនៅម្ដុំតាវិញដឹងណាម្ដុំតាខ្ញុំនៅនេះណាចិត្តឲ្យផ្ទះឡាធ្វើឡាទាំងនេះម្ដុំតាចេះបីឥឡូវមានក្រុមគូសាគាត់ដឹងហើយនៅដឹងហើយអូឯនេះណាវិញទេនឹងទីតាំងកន្លែងកាដាក់ក្នុងណាណានអីមកបញ្ញាចឹងហើយអូបាទប្រិមត្តទូរទស្សន៍ជនយើងណាអូយចប់បាត់ហើយបាទបងប្អូនណាដូចនេះទៅសារគាត់បើកលឿនពេកបាទប្រិមត្តណាជន់ក្នុងគ្រោះគាត់បើកលឿនពេកលឿនលឿនតែមែនតើតែម្ដងបាទប្រិមត្តទូរទស្សន៍ជនមិនមែនយឺតលឿនធម្មតាទេគឺបើកលឿនមែនតើតែម្ដងឃើញទេលទ្ធផលនៃការបើកបោះក្នុងល្បឿនលឿនវាចឹងឯងបងប្អូនយើងណាវាចឹងឯងហើយសំខាន់សំខាន់គឺគាត់បើកលឿនហើយគាត់បានវ៉ាចែងទៀតបាទប្រិមត្តទូរទស្សន៍ជនណាវ៉ាចែងទៀតដល់ពេលអញ្ចឹងទៅបាទវាមានឧបសគ្គកិច្ចការរួចបាទមានតែបុកឡានគេឬចូលឡានគេតែប៉ុណ្្នឹងបាទបងប្អូនប្រិមត្តទូរទស្សន៍ជនណាបាទប្រិមត្តសូមជួយខមមិនម្នាក់មួយផងបងប្អូនយើងណាខ្ញុំមើលខំបញ្ញូអត់ឃើញតែម្ដងបងប្អូនមើលបញ្ញូមិនឃើញតែម្ដងហើយមិនដឹងថាអ៊ីនធឺណិតហ្នឹងវាដើរឬក៏មិនដើរឬយ៉ាងម៉េចទេនេះបាទប្រព័ន្ធអ៊ីនធឺណិតដល់12 3តែបើមកដាក់ស៊ីមដូចមិនដឹងថាយ៉ាងម៉េចបងប្អូនយើងណាមើលដូចដើរតាក់ហ្មងទេបាទនឹងបងប្អូនប្រិមត្តទូរទស្សន៍ជននេះជាករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយដោយសារតែបងប្រុសគាត់បានបើកបោក្នុងល្បឿនលឿនហើយវ៉ាចែងផងដែរបាទប្រិមត្តណាក៏បានរេចង្កូតអស់ក៏បានបុកហ៎ចុចបោះពូទៅអី
ណាចុចមកកាកុំចុចចុចមកកាមេកងញូកូនមេកងញូ24កូនណាបាទប្រិមត្តឥឡូវនេះឡានប៉ែតមកចាំហើយបាទប្រិមត្តដើម្បីដឹកសពអឺចាំដឹកសពយកទៅធ្វើបុណ្យតាមប្រពៃនេះនៅឯស្រុកកំពង់រោផងដែរបាទប្រិមត្តទូរទស្សន៍ជនវាយឃើញទេកូនវាយឃើញទេបាទគឺថាថ្ងៃនេះបាទប្រិមត្តពុកបងប្អូនយើងគឺច្រើនករណីមែនតែម្ដងបាទប្រិមត្តណាបាទគឺច្រើនករណីដែរងាកមិញពីរករណីដែលខ្ញុំអត់បានទៅយកដោយសារតែនៅឆ្ងាយបាទប្រិមត្តមួយនៅក្រោលគោហើយលោកគេមិញនៅផ្លូវ 314D មកករណីដែរគឺខ្សត់អកករណីគ្រោះថ្នាក់ចរាចរណ៍បាទប្រិមត្តហើយដូចបញ្ជាក់ឲ្យបងប្អូនយើងបានដឹងផងដែរថាមិនសូវជាលួសថ្ងៃប្រហែលទេបាទបងប្អូនយើងណាមកថ្ងៃ2ទៅ3ករណីក៏មានដែរបាទបងប្អូនយើងនេះឆ្នេះហើយមានតែបងប្អូនយើងប្រុងប្រយ័ត្នទាំងអស់គ្នាណានៅពេលដែលធ្វើដំណើរតាមបណ្ដាលផ្លូវជាតិគឺសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បើកបរគឺត្រូវពាក់មួកសុវត្ថិភាពកុំបើកលឿនណាកុំបើកលឿនបាទឥឡូវនេះក្រុមគូសាបានមកដល់ហើយបាទបងប្អូនប្រិមិត្តគូសាគាត់អូគូសាមកដល់ហើយគូសាក៏មកដល់ហើយអូកុំគូសាបាទឥឡូវនេះក្រុមគូសាគាត់បានមកដល់ហើយបងប្អូនប្រិមិត្តទូរទស្សន៍ជនហើយអើយខ្ញុំទូរស័ព្ទខ្ញុំចាញ់ដៃមកបងប្អូនយើងមិនមើលមិនក៏មើលមិនឃើញបាទមើលបញ្ញូក៏មើលមិនឃើញដែរបាទប្រិមិត្តមិនដឹងអ្ហ្មាច់វាប្រកាច់យកវាទៅទូរស័ព្ទខ្ញុំកាលហ្នឹងបាទអធិស្ឋានបងប្អូនយើងណាបងប្អូនខ្លះខមមិនចង់ដឹងសួរខ្ញុំអីចឹងទៅខ្ញុំមិនបានមើលទេមើលអត់ឃើញតែម្ដងបងប្អូនយើងណាមើលអត់ឃើញតែម្ដងបាទឥឡូវក្រុមគូសានៅសពបាទបាននៅថាក្រុមគូសាចុះនៅគ្រូគឺបានមកដល់ហើយបាទប្រិមិត្តណាទៅលេងពួកម៉ាក់បាទប្រិមិត្តណាទៅលេងពួកម៉ាក់បាទមិនទាន់នឹងដល់កន្លែងមិនទាន់បានទៅលេងពួកម៉ាក់ផងក៏បានបុកជាមួយនឹងឡានគេពីក្រៅពេញចំហឹងតែម្ដងបាទប្រិមិត្តដោយសារគាត់បើកលឿនពេកបាទបើកលឿនពេកបាទគាត់បើកលឿនពេកចឹងហ่ะបាទខ្ញុំប្រាប់ហើយប្រាប់ទៀតបងប្អូនយើងណាបើកបោកុំបើកលឿនបើកបោកុំវ៉ាចេញបើកបោយឺតយឺតទៅបានហើយឧទាហរណ៍របស់យើងបើកយឺតយឺតទៅបើសិនមានបញ្ហាក៏វាមិនដល់ថ្នាក់ស្លាប់នោះដែរណាគ្រាន់តែជួនបាក់ដៃបាក់ជើងអីឬក៏បែកមុខបែកមាត់តិចតួចតែប៉ុណ្ណោះបាទតែយើងបើកលឿនទប់អីជាប់បងប្អូនយើងណាទប់មិនជាប់ទេបាទមានតែស្លាប់ហើយនឹងរបួសធ្ងន់តែប៉ុណ្ណោះបាទប្រិមត្តទូរទស្សន៍ជនហើយខ្ញុំឆ្ងល់ទូរស័ព្ទខ្ញុំមែនតើបងប្អូនយើងណាមើលបញ្ញូមិនឃើញមើលខំyou
ចាប់មែនតែនប្រព័ន្ធអ៊ីនធឺណិតនេះហើយខ្ញុំស៊ីមដល់13 4បាទប្រិមិត្តមានអា Wi-Fi ជាប់ខ្លួននេះទៀតនៅតែមិនដឹងម៉េចវាឲ្យនៅចិត្តអាទីប្រជុំជនសាងវាអង្តែនកកក្តីមិនតែមិនដឹងម៉េចអ៊ីនធឺណិតនឹងធ្វើស៊ីដល់កហ្មងបងប្អូនយើងនេះបាទបងប្អូនយើងជួយ share ម្នាក់មួយផងណាដើម្បីចែកលែកព័ត៌មានមួយនេះឲ្យបងប្អូនយើងបានឃើញទស្សនៈទាំងអស់គ្នាហើយគាត់មានការប្រុងប្រយ័ត្ននៅពេលដែលធ្វើដំណើរទៅទីជិតទីឆ្ងាយសូមមេត្តាប្រុងប្រយ័ត្នទាំងអស់គ្នាបានគោះឯណាពីណាអូស្លាប់ប្រហែលនេះគឺស្លាប់ស្លាប់ម្នាក់បាទប្រិមិត្តស្លាប់ម្នាក់របស់គាត់ម្នាក់និងរបស់ស្រាលម្នាក់បាទអាសនជនយើងណាហ្នឹងឯទីតាំងកថាឋិតនៅលើបណ្ដាផ្លូវជាតិលេខ1ត្រង់ចំណុចភូមិកម្ពូតជ្រូកសង្កាត់ព្រៃបាទទីតាំងកថាគឺស្ថិតនៅលើបណ្ដាផ្លូវជាតិលេខ1ត្រង់ចំណុចភូមិ